អេអាពេលប៉តកុំរត់អាពេលប៉តត្រូវហើយអើអាពេលប៉តច្រឡំច្រឡំច្រឡំទៅមើលក្បត់ឡើងអីរត់ទៅហើយខោតែណាដៃបើអ៊ីអ៊ីតែរកអាចធ្វើឆ្មៃដល់អញអើយអេអេដល់តែលេងបាល់អត់សក់ដល់អើមិនបាយប៉ណ្ណេះដែរមើលប៉ាសិនអេប៉ាណៅឯងតែដល់លេងផ្ទះបាត់ភ័ក្រនេះសិនមូលបាត់ភ័ក្រផោះកောက်លេងអេអេដាក់បាល់សិនបាច់ធ្លាក់អេដាក់ណែនមើលធ្លាក់ទៅបាក់ចុះហឺចេះក៏ដាក់ណែនណែនឯងចាំមើលមើលប៉ាបែតតែប៉ាឃើញប៉ាដាក់យះក្បាលអើតើវ៉ាចេញដំណើរ let's go អេអេគំរងអាចឡើងហើយតើសរៃមុខកាពីសិនខ្លាច់បែកអេអេមុខកាពីទៅដែរចេះអីទៅនេះតើនេះអីពាក់មុខកាពីសិនអេអត់ពាក់មុខកាពីហ៎ឯងក្បាស់ខ្ទេចបងប្អូនបោះកောက်ហ៎ឯងបោះម៉ូតូឯណាម៉ូតូអត់ទាន់ជិះទេបងប្អូនអើយចេះតែបោះកောက်អីកាប់មកមិនចេះអត់ដែរពាក់អញ្ចឹងហ៎អត់ដែរគំរូថាតាំងបោះកောက်នេះឥឡូវមិនធាក់តែបងមិនមួនដល់បោះកောက်ទៅបោះឯណាណីបងឯនោះបោះដាច់តកង់ជា2ជា3កណាត់ហ្មងអីតើអើយតែតែដាក់ទៅគេអត់មើលអូនអូនទៅបោះកង់តែឯងអូនលួចទៅបោះកង់មើលបិទភ័ក្រអូនណាបើមិនដាច់កង់មុខគេក៏ដាច់កង់ក្រោយឯងមកវិញតែឯងត្រៀមទៅលុយទៅធ្វើទៅឯងអើយតើឯង let's go អើយអាពួកបាក់អាចាប់អញហោះអាណែមើលអាពួកបាក់អាពួកបាក់អាពួកបាក់អើយអពុបាក់អើយយើងទៅបោះកောက်លេងអាណែមើលអពុបាក់អពុបាក់អើយអពុបាក់អើយលឺអត់ទៅបោះកောက်លេងយើងអពុបាក់ដល់ណានៅនេះទៅអពុបាក់យេហើយសម្លេងដូចសម្លេងអពេតប៉តអពេតប៉តវាលេអលយវាទៅលឺអពុបាក់អពុម៉ាក់ហ្នឹងយេអពេតប៉តយេអពេតប៉តអេអត់ដាក់ហៅអញមិញទេគួយអត់ដាក់ហៅអញចាអត់ដាក់ហៅអញអេអត់ស្គាល់អាពេតប៉តឯងហើយអាពេតប៉តអាពេតប៉តយីអាពេតប៉តអាចអញជាមួយដែរគេទៅអាពេតប៉តឯងអញជាមួយដែរគេយីអាកូននេះហើយគិតដើរលេងណានឹងហើយអញអញច្បាស់កន្លែងនេះយីត្រូវហើយតុងយ៉ាអើយស្មានសម្លេងដែរគេសម្លេងប៉ាញ់យីខំឆ្លើយអញអញដាច់មាត់យីកាក់មុខការពារតង្វល់កាន់យកនេះក៏ប្របាក់ស្ដាប់មើលអេអាមុខចង្រៃអើយអាយមានដាក់មានប្រុចអើអើយប៉ាបងអីរត់រត់រត់ប៉ាអូនសុំចូលប៉ាអូនច្រឡំទៅប៉ាយ៉ាអាពេលប៉តកុំរត់អាពេលប៉តត្រូវហើយអើអាពេលប៉តច្រឡំឯងច្រឡំឯងច្រឡំឬក៏បាត់ឡំនេះកុំរត់ទៅហើយចុះតែណាដៃបើអ៊ី